បាទសួស្តីអ្នកទាំងអស់គ្នាដែលកំពុងទស្សនានៅថេកសុផាន់ MC ថ្ងៃនេះសុផាន់ MC មានចំណេះដឹងខ្លះៗចែកជូនទៅកាន់បងប្អូនដែលមានយានយន្តក្នុងការប្រើប្រាស់នៅលើទ្រូងផ្លូវឬក៏នៅលើផ្លូវវិថីបាទក្នុងការធ្វើដំណើរទៅកាន់កោដៅរៀងរានខ្លួននោះបងប្អូនត្រូវឲ្យយល់ច្បាស់ពីច្បាប់ចរាចរណ៍ទៅគោលព្រះរាជាណាចក្រកម្ពុជាយើងបាននឹងចិញ្ចផាកពីនៃសម្រាប់បងប្អូននៅថ្ងៃទី1 បាទខែមករាឆ្នាំ2024ខាងមុខនេះហើយដូច្នេះបងប្អូនទាំងអស់គ្នាទៅស្វែងយល់អំពីការប្រើប្រាស់នៅលើទ្រូងផ្លូវទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះសម្ផ័ន MC និងបង្ហាញឲ្យបងប្អូនឃើញទៅតាមរូបគំនូសខាងលើបាទនេះរូបនេះគឺបាញ់ចែកផ្លូវមាន3 1 2 3បាទផ្លូវម៉ូតូផ្លូវឡាននិងផ្លូវសម្រាប់វ៉ាចេងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវដឹងថាម៉ូតូមានសិទ្ធិប្រើខាងជេផ្លូវ បាទកណ្ដាលគឺសម្រាប់រថយន្តត្រង់ផ្លូវនេះសម្រាប់វ៉ាចេងបាទអត់មានសិទ្ធបើកនៅលើត្រង់ផ្លូវនេះរហូតទេសម្រាប់វ៉ាចេងឲ្យចូលមកកន្លងកណ្ដាលវិញរីឯម៉ូតូវ៉ាចេងឲ្យចូលមកជិះផ្លូវវិញបាទអញ្ចឹងបងប្អូនអាចយល់ទេបងប្អូន តែបីជាផត់ពីការពីណីរបស់បងបងប៉ូលីសហើយបងបងប៉ូលីសក៏មានចង់វិន័យទេបើមិនពីណីយើងអត់រៀបចាល់យើងក៏ក្លឿនយើងបើកបาะមិនគោរពច្បាប់ចរាចរណ៍បាទតើទោះមានការពីណីបានយើងខ្លាចបាទនេះខ្ញុំមិនមែនការជឿដល់បងប៉ូលីសទេគឺត្រឹមត្រូវបងប៉ូលីសធ្វើត្រឹមត្រូវដោយសារតែយើងនឹងបើកបาะមិនគោរពច្បាប់ចរាចរណ៍ផ្លូវគោកបាទអញ្ចឹងឲ្យជំន ्रिय បជូនម្ដងទៀតថាផ្លូវមានកន្លង3 ក្លោជេផ្លូវនេះសម្រាប់ម៉ូតូកាដាសម្រាប់រថយន្តគៀននេះអាកដាលនេះទ្រូងផ្លូវបាទសំតោះទ្រូងផ្លូវនេះគឺសម្រាប់ឲ្យតំណេបាទទៅឲ្យយានយន្តគេវ៉ាជែងឲ្យគេចូលមកកង់ផ្លូវគេវិញម៉ូតូវ៉ាជែងឲ្យមកទ្រូងផ្លូវវិញហើយក្នុងការវ៉ាជែងនោះលុះត្រាតែល្បឿនម៉ូតូយើងល្បឿនលឿនជាងបើយើងល្បឿនខ្សោយជាងសុំកុំវ៉ាជែង មិនអនុញ្ញាតឲ្យបាល់ទៅគៀននៅលើត្រងផ្លូវហៅថាផ្លូវកដាអាផ្លូវគៀនខាងកដាត្រងផ្លូវនោះទេបាទអញ្ចឹងបងប្អូនទាំងអស់គ្នាទៅយល់ຕົកឲ្យដំណេនៅក្នុងត្រងផ្លូវបាទយើងប្រើប្រាស់បានតែ2ទេខាងផ្លូវគៀនជាផ្លូវហ្នឹងកដាអាចចំត្រងផ្លូវសម្រាប់វ៉ាជែងឲ្យចូលមកវិញវ៉ាជែងឲ្យម៉ូតូចូលមកវិញ បាទអញ្ចឹងអរគុណចំពោះការទស្សនារបស់បងប្អូនពីដើមមកដល់ពេលនេះបាទយល់ថាល្អសូមចែករំលែកទៅការអ្នកនតីដើម្បីឲ្យគាត់ផុតពីការពិណីរបស់បងបងប៉លិសបាទហើយខ្ញុំជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពក្នុងការធ្វើដំណើរផងដែរបាទអរគុណច្រើនពីសម្ផ័ន MC សូមគ្រប់អង្គការជារីក